បញ្ញាសពានិមិត្តដែលជាចរានហៅកាត់ពីភាសាអង់គ្លេសថា AI វាមិនមែនជារឿងថ្មីនោះទេអ្វីដែលថ្មីគឺវាមានភាពជួនលួនខ្លាំងជាងមុននិងមានមុខងារទូលំទូលាយជាងមុនអាចឲ្យគេកែឆ្នៃយកទៅប្រាស្រ័យនៅក្នុងវិស័យកន្តិទូលាយហើយដែលមានសក្តានុពលបង្កើតជាមុខងារស្វែងប្រវត្តិជំនួសការងាររបស់មនុស្សបានកាន់តែច្រើនជាងមុនបច្ចេកវិទ្យាបញ្ញាសពានិមិត្តខ្លះ រូមីលូជា misionaire ក៏ដែលជាជំនចេញពីការពីពរនីជាអសក៏អាចបង្កើតចេញទៅជារូបភាពបានយ៉ាងលឿននឿងយ៉ាងស្អាតដែលមនុស្សជាច្រើនមិនអាចធ្វើបានហើយបញ្ញាសព្វនិមិត្តខ្លះទៀតអាចបង្កើតជាបទភ្លេងឬបង្កើតជាសម្ដែងមនុស្សនយាយទៅតាមអត្ថបទហើយរឹតតែជឿនលឿនជាងនេះទៅទៀតគឺបញ្ញាសព្វនិមិត្តថ្មីចុងក្រោយដែលគេតែងតែនាំគ្នានិយាយទៅដល់ក្នុងរយៈពេលប៉ុន្មានខែចុងក្រោយ ពី chat gpt របស់ក្រុមហ៊ុន open ai ហើយដែលត្រូវបានដាក់ឲ្យដំណើរការលើប្រព័ន្ធ microsoft chat gpt អាចសន្ទនាឆ្លងឆ្លើយជាមួយមនុស្សអាចសរសេរអត្ថបទជាអត្ថបទតែងសេចក្តីជាអត្ថបទពន្យល់ឬក៏ជារឿងប្រឡងលោកអាចសរសេរ code កុំព្យូទ័រឬរចនា website ពីដាមដល់ចប់ដោយចេញពីត្រឹមជំនួសព្រៀងហើយអ្វីដែលធ្វើឲ្យអ្នកជំនាញរត់តែភ្ញាក់អាលជានេះទៅទៀត គូសមត្ថភាពរបស់ ChatGPT ក្នុងការឆ្លើយសំណួរវិញ្ញាសាប្រឡងថ្នាក់សកលវិទ្យាល័យក្នុងមុខជំនាញដុលលំបាក់ពីនៅអាមេរិកគឺជំនាញវិទ្យាសាស្ត្រនិងមីតិវីនៅក្នុងការធ្វើតេស្តដោយអ្នកជំនាញនៅសកលវិទ្យាល័យអាមេរិក ChatGPT អាចប្រឡងជាប់ក្នុងវិញ្ញាសាមីតិវីចំណែកឯក្នុងវិញ្ញាសាថ្នាក់វិទ្យាសាស្ត្រវិញអាចឆ្លើយត្រូវរហូតដល់ទៅក្នុងរង្វង់60%ដែលនេះគឺជាកម្រិតខ្ពស់មិនធ្លាប់អាចធ្វើបានដោយបញ្ញាសព្វនិមិត្តការពីមុនការទៅចំណែកមីនីក្នុងទៅ ក្រមអ្នកជំនាញសេដ្ឋកិច្ចនៃទៅនីគីកូមិនសាសរបស់អាមេរិកបានចេញផ្សាយរបាយការណ៍មួយដែលបានកត់សម្គាល់ថាបញ្ញាសពតិមិទ្ធដែលមានសមត្ថភាពអាចបੰកាត់មីទីការជាអត្ថបទជារូបភាពឬក៏ជាសំឡេងនៅក្នុងគុណភាពមួយដែលគេមិនអាចបែងចែកបានថាមួយណាបੰកាត់ដោយបញ្ញាសពតិមិទ្ធមួយណាបੰកាត់ដោយមនុស្សនេះវាគឺជាចំណុចរបត់ដ៏សំខាន់មួយហើយជាជាកថានៅក្នុងដំណើរវិវត្តនេះបញ្ញាសពតិមិទ្ធអាចនឹងជំនួសការងារមនុស្ស រហូតដល់ប្រមាណជា300លានក្នុងទូទាំងពង្វក់โลกទាំងមូលដែលគិតជាមធ្យមកាងារប្រមាណជា18%អាចនឹងត្រូវធ្វើដោយបញ្ញាសេពានិមិត្តក៏ប៉ុន្តែការជំនួសកាងារមនុស្សដោយបញ្ញាសេពានិមិត្តនេះវាក៏អាស្រ័យផងដែរទៅលើប្រភេទកាងារនិងទៅតាមប្រទេសនីមួយៗជារួម ការងារដោយដ ਾਇ ត្រូវរោលនូវផលបះពាល់ទៅជាការងារដោយប្រាជ្ញាជាអាននៅក្នុងរបាយការណ៍គេបានជឿកថានៅក្នុងវិស័យសំណង់មុខងារត្រឹមតែប្រមាណជា6%ប៉ុណ្ណោះដែលអាចនឹងត្រូវជំនួសដោយបញ្ញាសិប្បនិមិត្តបានរីឯមុខងារនៅក្នុងផ្នែករដ្ឋបាលនិងនៅក្នុងវិជាជីវៈផ្នែកច្បាប់វិញអាចនឹងត្រូវបះពាល់ខ្លាំងជាងគេដោយមានមុខងារក្នុងចំណោមរហូតពីប្រមាណ44%ទៅ46%អាចនឹងត្រូវជំនួសដោយបញ្ញាសិប្បនិមិត្ត នៃមាននេធម្មតាប្រទេសសេដ្ឋកិច្ចជូនលឿនដែលចំណាយកាងងារដោយដៃមានអត្រាទាបជាងកាងងារដោយប្រាពបញ្ញាគឺអាចនឹងត្រូវប៉ះពាល់ច្រើនប្រទេសកម្ពុជាអភិវឌ្ឍតាមការព្យាករណ៍នៅក្នុងប្រទេសជូនលឿនដូចជាអាមេរិកនិងប្រទេសនៅអរ៉ុបជាដើមកាងងាររហូតដល់ទៅប្រមាណជា2.3អាចនឹងត្រូវប៉ះពាល់ក្នុងកម្រិតណាមួយហើយប្រមាណជា1.4អាចនឹងត្រូវដាក់ជាស្វ័យប្រវត្តិដោយបញ្ញាសព្វនិមិត្តដែលធ្វើជំនួសមនុស្សទាំងស្រុង ទោះជាយ៉ាងណានេះក៏មិនមែនមានន័យថាអ្នកដែលកाងារត្រូវចំនួនដោយបញ្ញាសិពតិនិមិត្តហើយនោះប្រកាសជូនដល់ត្រូវបាត់បង់ការងារคล้ายទៅជាអ្នកអត់ការងារធ្វើនោះដែរយោងតាមប្រប័យការរបស់ធនីគេអាមេរិកការដាក់ពង្រីបច្ច័យវិទ្យាបញ្ញាសិពតិនិមិត្តជាលក្ខណៈទូលំទូលាយអាចនឹងជួយបង្កើនផលិតភាពការងារនិងជួយជំរុញកំណើនសេដ្ឋកិច្ចពិភពលោកបានដល់ទៅ7%ក្នុងមួយឆ្នាំមួយឆ្នាំសម្រាប់រយៈពេល10ឆ្នាំ ហើយកំណាសេដ្ឋកិច្ចនឹងបច្ច័យវិជានេះវាអាចនឹងនាំទៅដល់ការបង្កើតជាប្រភេទផលិតផលឬសេវាកម្មថ្មីហើយបង្កើតទៅជាប្រភេទមុខងារថ្មីសម្រាប់មនុស្សជំនួសមុខងារដែលត្រូវដាក់ឲ្យធ្វើជាស្វ័យប្រវត្តិដោយបញ្ញាសិប្បនិមិត្តអ្វីដែលគេពិបាកនឹងជាកគឺនៅត្រង់ឋាតាប្រភេទមុខងារថ្មីដែលបង្កើតឡើងនេះ មានគ្រួក្រ័នសម្រាប់ស្រូបយកអ្នកដែលបាត់បង់ការងារដោយបញ្ញាសិស្សប நி មិតបានដែរឬក៏យ៉ាងណាហើយនៅក្នុងពេលដែលបច្ចុប្បន្នវិជាបញ្ញាសិស្សប நி មិតនេះចេះតែបន្តរីចម្រើនចំនួនទៅមុខក្នុងល្បឿនយ៉ាងលឿនដូចជាសពថ្ងៃនេះសំនួរទៅចៅឡាងថាតើល្បឿននៃការបង្កើតប្រភេទការងារថ្មីវាអាចតวนល្បឿននៃការបាត់បង់ការងារដែលត្រូវជំនួសដោយបញ្ញាសិស្សប நி មិតបានដែរឬក៏យ៉ាងណា RFI if if